ជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកធ្វើប្រចាំថ្ងៃជូនបងប្អូនសម្រាប់ថ្ងៃទី30ខែ6ឆ្នាំ2025គឺជាថ្ងៃមាសបូកមកជាមួយនឹងមមីហើយមមីមានធាតុភ្លើងបូកនៅពីក្រោមអញ្ចឹងចំពោះបងប្អូនដែលគាត់ត្រូវការធាតុមាសនិងធាតុភ្លើងគឺហេងខ្លាំងជាពិសេសអ្នកដែលគាត់មានមមែនឹងតួរាសីមិនថានៅក្នុងម៉ោងកើតថ្ងៃកើតខែកើតឆ្នាំកើតបងប្អូនហេងហើយអ្នកនរគ្នាដែលគាត់មានឆ្នាំដែលហេងបន្តបន្សំទៀតគឺអ្នកដែលមានខានិងចគឺហេងដូចគ្នាដែរបងប្អូនដែលត្រូវប្រយ័ត្នគឺអ្នកគាត់មានជូតនឹងតួរាសីមិនថានៅក្នុងម៉ោងកើតថ្ងៃកើតខែកើតឬមួយក៏ឆ្នាំកើតទេបងប្អូនត្រូវមានការប្រុងប្រយ័ត្នការប្រស្រ័យតាក់ទងការងារអីផ្សេងផ្សេងហើយជាពិសេសតែថៃយើងអត់ត្រូវការធាតុមាសនិងធាតុភ្លើងរីឯបងប្អូនដែលគាត់មានបញ្ហាបន្តបន្សំទៀតដូចជាឆ្នាំឆ្លូវរោងជាមួយនឹងវោកមានបញ្ហាទៅតាមជូតដែរអញ្ចឹងអ្នកដែលគាត់ធ្វើកិច្ចការងារឬមួយក៏រកស៊ីឬមួយក៏ធ្វើអីក៏ដោយបងប្អូនត្រូវមានការប្រុងប្រយ័ត្នមានទំនួលខុសត្រូវនឹងការងារខ្លួនឯងបានខ្ពស់ព្រោះអាចនឹងគេលាបពណ៌និយាយស្ដីមិនល្អពីយើងទម្លាក់កំហុសអីផ្សេងផ្សេងអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងពេលធ្វើការងារត្រូវម៉ត់ចត់ណាហើយបើតែថៃយើងអត់ត្រូវការធាតុមាននិងធាតុភ្លើងទៀតគឺការនឹងត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនតែនសម្រាប់បងប្អូនដែលគាត់ចង់ប្រើប្រាស់ទិសល្អដោយទៅអង្គុយប្រើប្រាស់ចរចាការងារធ្វើការងារសំខាន់សំខាន់រៀនសូត្រអីហ្នឹងបងប្អូនអាចប្រើប្រាស់ទៅតាមវីដេអូនេះបានការនិយាយរបស់ខ្ញុំអញ្ចឹងណាអញ្ចឹងសម្រាប់ទិសអសល់ប្រចាំថ្ងៃគឺនៅខាងជើងប្រចាំខែខាងជើងដែរអញ្ចឹងថ្ងៃនិងខែគឺត្រួតប្រចាំឆ្នាំគឺនៅខាងកើតអញ្ចឹង CB សัตว์វាអស់ខាងជើងចំជើងជើងលិចនិងជើងឈៀងកើតចំណែកប្រចាំឆ្នាំស៊ីខាងកើតជើងឈៀងកើតជាមួយនឹងត្បូងឈៀងកើតវាត្រួតគ្នាជាមួយនឹងប្រចាំខែនៅទិសជើងឈៀងកើតមួយអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាឃើញថានៅសល់ចន្លោះខាងត្បូងត្បូងឈៀងលិចជាមួយនឹងខាងលិចចំដែលជាទិសល្អហើយផ្កាយលេខ3ហោះចូលទីតាំងកណ្ដាលសម្រាប់ប្រចាំថ្ងៃនេះហ្នឹងអញ្ចឹងបងប្អូនឃើញថាលេខ3ហោះចូលទីតាំងកណ្ដាលហើយដូចខ្ញុំបានប្រាប់បងប្អូនអញ្ចឹងពាក់កណ្ដាលឆ្នាំចុងក្រោយគឺផ្កាយដើរថយក្រោយអញ្ចឹងលេខ3នៅទីតាំងកណ្ដាលអញ្ចឹងលេខ2នៅខាងជើងជើងលិចលេខ1នៅខាងលិចលេខ9នៅខាងជើងឈៀងកើតលេខ8នៅខាងត្បូងលេខ7នៅខាងជើងលេខ6នៅត្បូងឈៀងលិចចំណែកលេខ5នៅខាងកើតចំលេខ4នៅខាងត្បូងឈៀងកើតអញ្ចឹងបងប្អូនអាចដើរផ្កាយតាមខ្ញុំនិយាយទៅរៀនដើរខ្លួនឯងដាក់ទិសដាក់អីចឹងណាហើយអ្នកនរនឹងឃើញថាផ្កាយលេខ8នៅខាងត្បូងចំលេខ6នៅត្បូងឈៀងលិចលេខ1នៅខាងលិចនៅក្នុងចំណោមជាទិសល្អទៀតអញ្ចឹងបងប្អូនអាចប្រើប្រាស់ផ្កាយទាំងអស់នឹងបានដោយទៅអង្គុយនៅចំណុចណាមួយដែលខ្ញុំនិយាយថាល្អដូចជាខាងត្បូងចំអញ្ចឹងបងប្អូនទៅអង្គុយខាងត្បូងទៅមុខយើងបែរទៅជើងអញ្ចឹងណាបើបងប្អូនអង្គុយនៅទិសខាងលិចមុខយើងបែរទៅកើតព្រោះដោយសារតែទិសអសល់ឬមួយក៏ទិសឆុងគឺយើងត្រូវអង្គុយបែរមុខទៅរមិនមែនអង្គុយបែរក្នុងទៅរទិសមិនល្អទេព្រោះដោយសារតែខ្ញុំលើកឧទាហរណ៍បងប្អូនងាយយល់នៅពេលដែលយើងអង្គុយបែរខ្នងទៅទិសល្អមានន័យថាយើងឈមមុខទៅទិសមិនល្អអញ្ចឹងនៅពេលដែលរឿងមិនល្អចូលមកគឺយើងឃើញថារឿងអីគេតែបើយើងអង្គុយបែរខ្នងទៅទិសអាក្រក់រឿងមកពីទិសអាក្រក់គឺយើងមើលដឹងទេមកពីក្រៅខ្នងអញ្ចឹងមានបងប្អូននៅខមមិនសួរថាទិសល្អមិនបានយើងត្រូវអង្គុយបែរខ្នងមិនក៏ត្រូវមុខទៅទិសអាក្រក់អញ្ចឹងអញ្ចឹងបងប្អូនអាចយល់ហេតុផលមួយនឹងបានហើយពេលដែលខ្ញុំបកស្រាយអញ្ចឹងណាហើយចឹងថ្ងៃនេះមកមានប៉ុណ្្នឹងហើយបងប្អូនទាំងគ្នាសង្ឃឹមថាបងប្អូននឹងទាញបានប្រយោជន៍ពីវីដេអូមួយនេះហើយសូមបងប្អូនជួយ like ជាមួយនឹងជួយ share ដើម្បីបានបងប្អូនដទៃទៀតឃើញវីដេអូហុងស៊ុយជារៀងរាល់ថ្ងៃអរគុណច្រើនបងប្អូនទាំងគ្នាជម្រាបលា។